មានចិត្តក្រោយមានចិត្តមុខមានអីហ្នឹងអាហ្នឹងសម្រាប់គាត់យល់ពីប្រពុតសាសនាស៊ីជ្រៅគាត់ដឹងថាការត្រាច់ហ្នឹងគឺវាជួបរឿងដដែលដដែលហ្នឹងរាប់មិនអស់ចិត្តរាប់មិនអស់ភពទៅទៀតអញ្ចឹងបើសិនជាយើងនៅពេញចិត្តណាក្នុងការបន្តបែបហ្នឹងទៀតក៏យើងនៅតែបន្តទៅមានន័យថាការត្រាច់នៅក្នុងខណ្ឌ5ហ្នឹងហើយនៅក្នុងវត្តដាក់នៅក្នុងវិលវត្តសង្សារមានន័យថាស្លាប់ហើយកើតទៀតស្លាប់ហើយកើតទៀតហើយវាត្រូវមានជួបនៅទុកអញ្ចឹងជាប្រចាំអញ្ចឹងទៅតែបើយើងយល់ថាការដំណើរទាំងអស់ហ្នឹងវាជឿជាសមុទ្រទុកវាហើយទៅទុកទៀតកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់មិនខ្វល់ថាកុសលឬអកុសលទេអកុសលទៅនំសត្វទៅកើតដល់ទីដល់ថោកទៀតកុសលទៅក៏នំសត្វទៅកើតទីដល់ខ្ពង់ខ្ពស់ដូចជាដែលមានបនកើតជាមនុស្សចឹងទៅសម្បត្តិមនុស្សសម្បត្តិទេវលោកមានអីមានទេវតាព្រមអរូបព្រមអីចឹងទៅដល់ទៅពេលចាប់ផ្ដើមអស់បនអស់អីមកចាប់ផ្ដើមមកកើតជាមនុស្សវល់ចុះវល់ឡើងវល់ចុះវល់ឡើងចឹងទៅបាទប្រហែសខ្លួនទៅឲ្យអកុសលចិត្តនឹងសម្លាប់កុសលចិត្តបានក៏ធ្លាក់ទៅអបាយភូមិក៏ធ្លាក់ទៅនរកប្រែតវិស័យនរកវិស័យអីចឹងទៅក៏ធ្លាក់ទៅរងទុក្ខទោសយូរចឹងទៅទាំងរួមទៅឡើងវិញចឹងទៅបានសម្រាប់មគ្គផលអីចឹងទៅឬក៏សំអនសង្ឃបារមីចឹងទៅក៏បានទៅកើតជាទេវតាព្រមអរូបព្រមអីចឹងអស់កវលមកកើតជាមនុស្សវិញអស់ពីមនុស្សទៅកើតជាមនុស្សទៀតឬក៏ទៅកើតជាអបាយភូមិឬក៏ទៅកើតជាទេវតាជាព្រមអរូបព្រមអីចឹងទៅវាវល់ក្នុង31ឋានវល់ចឹងអញ្ចឹងអាការហែលឆ្លងវល់ក្នុងវត្តដាក់ក្នុងសាគរហ្នឹងពពុតព្រះអង្គបានសម្ដែងថាម៉េចថាគ្រាន់តែទឹកភ្នែករបស់សត្វនេះដែលបានអ្នកត្រាច់នេះធ្លាប់កើតទាំងអស់ជាមនុស្សនឹងធ្លាប់កើតទាំងអស់ជាស្ដេចផែនដីជាស្អីស្អីធ្លាប់កើតទាំងអស់រួចទៅជាទេវតាទៅជាអីសកៈទេវរាជអ្នកគ្រប់គ្រងជាន់ទេវតាឬក៏ទៅជាព្រំទៅជាអរូបព្រំអីនឹងធ្លាប់ទាំងអស់នៅឡើយតានិពានដែលយើងមិនដាល់បានតាន់ទៅដល់បាត់ទៅគឺយើងអត់មានអីត្រូវមកវល់ក្នុងខណ្ឌ5នឹងទៀតទេអញ្ចឹងចង់ប្រាប់ថាសម្បត្តិអីក៏ដោយវាមានកំណត់វាមាន MT វាទៅដល់ពេលវេលាវាត្រូវរលាយរលត់ទាំងវាត្រូវតែបាត់រូបបាត់ទៅក៏កើតមកវិញកើតហើយក៏បាត់ទៅវិញអញ្ចឹងការកើតរលត់នៅក្នុងពិភពលោកនេះវិជាសាស្ត្ររកឃើញថាល្បឿនពលឺល្បឿនពលឺត្រឹមតែអំពូលម៉ែត្រនេះភ្លឺនេះភ្នែកយើងមើលមិនដឹងថាវាឆេះរលត់ផងហើយអាហ្នឹងវាល្បឿនពលឺអាល់បឺតអាញ់ស្តាញបានរកឃើញគឺល្បឿនពលឺ300,000គីឡូម៉ែត្រនៅក្នុងមួយសេកុងណាក្នុង1វិនាទីគឺវាឆេះរលត់ណាវាឆេះរលត់អញ្ចឹងល្បឿនពលឺវាឆេះលុតនៅក្នុងល្បឿន300,000គីឡូម៉ែត្រក្នុង1វិនាទីយើងមើលមិនទាន់ផងយើងស្មានថាវាឆេះជាប់រួចចុះដល់ទៅពេលការឆេះលុតលឿនជាងនេះរួចចុះបើគណៈចិត្តគណៈចិត្តចាស់ហើយគណៈចិត្តថ្មីវាកើតមកវិញអាចាស់ស្លាប់អាកថ្មីកើតវាល្បឿនលឿនជាងអីទៀតព្រោះក្នុងធម្មជាតិប្រពុតជាម្ចាស់ព្រះអង្គមានពុទ្ធដីកាថាតថាគតបានអង្កេតហើយពុំមានឃើញអ្វីដែលប្រែប្រួលលឿនដូចចិត្តណាអញ្ចឹងបានឲ្យអរិយសាវកដែលបានដឹងធម៌ដោយតាមសភាពពិតនេះឲ្យធ្វើការអប់រំចិត្តជាប្រចាំឲ្យមានការអង្កេតឲ្យមើលតាមទាន់ពីការកើតរលត់ឲ្យនឿយណាយរឿងគ្រប់យ៉ាងនៅក្នុងខណ្ឌ5មានរូបវេទនាសញ្ញាសង្ខារវិញ្ញាណទាំងអស់ហ្នឹងឲ្យទម្លាក់ចោលទៅរត់ចោលទៅមើលអ្នកខ្លះយល់ធေါ်តិចៗទៅគប់ផ្សងទៅធំថានៅខណ្ឌ5ដែរគាត់ថាឲ្យបានទៅជាទេវតាព្រមអរូបព្រមអីចឹងទៅគាត់ថាដោពីសម្បត្តិមនុស្សទៅសម្បត្តិទេវតាសម្បត្តិព្រមអរូបព្រមនោះមានអីបវៈធ្វើតបុណ្យកុសលទៅច្រើនទៅកុសលនោះវានាំសត្វទៅកើតនៅក្នុងទេវតាព្រមអរូបព្រមនោះហើយទេវតាមាន6ជាន់ព្រមមាន16ជាន់អរូបព្រមមាន4ជាន់ទាំងអស់ហ្នឹងអញ្ចឹងប្រកាសណាស់ថាទៅហើយវាមិនមែនបានសុខរហូតឯណាការសោយសុខនៅទីនោះណាគ្រាន់តែថាយើងរៀនធ្វើបន់ធ្វើទៀនធ្វើអីពេកចេះជួយមនុស្សចេះជួយអ្នកភូមិផងរបងជាមួយចេះជួយមនុស្សក្នុងសង្គមចេះចែករំលែកឲ្យមនុស្សបានសុខឲ្យមនុស្សអីហ្នឹងការធ្វើទៀនឬក៏ការចែកជាធម្មទានអីផ្សេងហ្នឹងកុសលហ្នឹងគឺវាងាយណាស់វាអាចនឹងនាំសត្វហ្នឹងទៅកើតជាទេវតាព្រមអរូបព្រមឬក៏យ៉ាងហោចណាស់ក៏ការពារបានសម្បត្តិមនុស្សនឹងវិញដែរក៏ប៉ុន្តែអាទាំងអស់ហ្នឹងវាមិនឋិតថេរជារៀងរហូតនោះទេវាមានពេលវេលាក៏វាកំឡល់ពេលវាដូចជាយើងដែលអាណត្តិប្រធានាធិបតីយុរ៉ុបត្រីចឹងថា5ឆ្នាំឬក៏2ឆ្នាំឬក៏ប្រហែលឆ្នាំនេះវាត្រូវអស់វាត្រូវវិលមកវិញចឹងទៅអញ្ចឹងវិលចុះវិលឡើងវិលចុះវិលឡើងនៅក្នុង31ឋានចឹងសាកឋានទាំងអស់ហ្នឹងយើងឧបមាថាវាដូចជាកឡោកឡោចឹងចុះកឡោហ្នឹងវាអត់បិទក្របទេអញ្ចឹងសត្វវាដូរគាត់ដូរពីកឡោមួយចេញទៅកឡោមួយកឡោមួយទៅកឡោមួយអញ្ចឹងវាវិលនៅក្នុងហ្នឹងវាអត់ទៅណាទេតែបើចង់ឲ្យវារលត់ខណ្ឌហ្នឹងតើតើយើងបោះអាខណ្ឌ5ហ្នឹងចោលនេះអារូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងយល់ថាវាមិនមែនជាបោះអញនឹងក៏មិនមែនបងអញពេលនោះវាអត់ទាំងមានខ្ញុំអត់មានអាត្មាអត់មានអីទេទេគឺចូលដល់ដោយព្រះពុទ្ធជាម្ចាស់ព្រះអង្គមានពុទ្ធដីកាអញ្ចឹងថាតថាគតបានអង្កេតឃើញអស់ហើយថានៅក្នុងរូបវេទនាសញ្ញាសង្ខារវិញ្ញាណក្នុងខណ្ឌទាំង5ហ្នឹងគឺវាមានតែការកើតតាំងនៅនិងរលត់កើតក៏មានទុក្ខរលត់ក៏មានទុក្ខតាំងនៅក៏មានទុក្ខអញ្ចឹងធ្វើម៉េចឲ្យវាដាច់នៅអាទុក្ខហ្នឹងកុំឲ្យវាតទៅទៀតនេះ3រឿងនេះកើតតាំងនៅរលត់បែកធ្លាយអញ្ចឹងរូបធាទាំងអស់
គឺវាមានការកើតតាំងនៅនិងរលត់ស្អីក៏ដោយគឺបែបនឹងទាំងអស់សូម្បីតែផែនដីរូបធាតុទាំងអស់សូម្បីខ្លួនយើងរស់ថ្ងៃកំពុងកើតរលត់ផែនដីនឹងក៏កំពុងកើតរលត់ព្រំអរូបព្រំទេវតាទាំងអស់ក៏កំពុងកើតរលត់ក៏នៅវាយឺតណាអញ្ចឹងសភាពការកើតរលត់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 នេះគឺវាមានជាប្រចាំនៅក្នុងធម្មជាតិទាំងអស់គឺមានតែការកើតរលត់នឹងឯងគឺអនត្តាភាពមិនទៀងធ្វើម៉េចដើម្បីឲ្យទៅបានដល់ទៅអមតៈមហានគរនិព្វានដែលជាទីសុខអស់កលដងវាយឲ្យយើងយល់ពីការកើតរលត់នឹងយើងបញ្ចប់វាត្រឹមតែរលត់ឲ្យវារលត់ទៅដោយមិនមានការកើតគឺផ្ដាច់មិនឲ្យមានការតជាតតភពទៀតអញ្ចឹងផ្ដាច់តាំងពីគណៈចិត្តមិនឲ្យអង្គើហើយឲ្យវាដាច់អស់ទៅនៅការប្រកាន់ហួងហែងការប្រកាន់មុំនៅក្នុងខណ្ឌ5រូបវេទនាសញ្ញាសង្ខារវិញ្ញាណឲ្យវាអស់អញឲ្យវាយល់ថាទាំងអស់ហ្នឹងមិនមែនជាបោះអញឲ្យយល់ថាទាំងអស់ហ្នឹងវាជាការបំភាន់ការបោកបញ្ឆោតរបស់មារទាំង5ទេណាឲ្យវាយល់ប៉ុណ្ណឹងទៅណាការបញ្ឆោតរបស់ខណ្ឌមារមជ្ឈមាអភិសង្ខារមាកលេសមាទេវបុត្រមាអីទាំងអស់ហ្នឹងអញ្ចឹងវាព្យាយាមពង្វក់វាព្យាយាមបញ្ឆោតវាព្យាយាមឲ្យសត្វហ្នឹងវាវល់វល់នៅក្នុងហ្នឹងស្ថិតនៅក្នុងអំណាចរបស់គេអញ្ចឹងបានថាវាចង់គ្រប់គ្រងទាំងអស់ទាំងអស់គ្រប់ឋានទាំងអស់ណាអញ្ចឹងបានចង់ប្រាប់ថាឲ្យវាអស់ទៅនៅការប្រកាន់មុំនៅការស្រឡាញ់ហួងហែងកាលណាយើងទម្លាក់អារបៀបថាដូចយើងទូលម្រែកអញ្ចឹងកាលណាយើងទម្លាក់ទៅវាអស់មានអីធ្ងន់ណាមិនអញ្ចឹងអញ្ចឹងការបោះចោលនៅរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងវាត្រូវការឲ្យយើងទទួលស្គាល់សិនថាតអារូបវេទនាសញ្ញាសង្ខារវិញ្ញាណទាំងអស់ហ្នឹងវាមិនមែនជារបស់យើងឲ្យយល់ថាវាមិនមែនជាបោះអញសិនអញក៏មិនមែនជាបោះអញឲ្យវាដាច់អស់ទៅនៅនាមរូបនៅរូបធម៌ទាំងឡាយណាថាខ្លួនឯងហ្នឹងក៏មិនមែនបោះខ្លួនឯងបើបោះយើងយើងអាចខាត់យើងថាស្បែកកំជួយវ័យយើងកំទៅទីមុខទៀតហោះយើងកំចាស់សក់យើងកំស្កូវណាឲ្យយើងនៅតែក្មេងលហក់លហូតទៅអានឹងយើងអាចទប់ពេលវេលាឲ្យនៅកៀងបានតែយើងវាថិតនៅក្នុងអំណាចនៃក្រោមអត្តពលនៃពន្លឺនឹងពេលវេលាដែលយើងមិនអាចគេចផុតពីការកើតចាស់ឈឺស្លាប់បានទេពីព្រោះយើងមិនអាចប្រខាំងពេលវេលាមិនឲ្យដើរទៅមុខអញ្ចឹងការវិលរវាងអតីតបច្ចុប្បន្នអនាគតអាណាគតបកមកអតីតបច្ចុប្បន្នវិលយ៉ាងមានតែប្រពុតជាម្ចាស់ទេបានសម្រេចនៅព្រះអនុត្តរសម្មាសម្ពុទ្ធញ្ញដែលព្រះអង្គអាចប្រមាលមើលដឹងមើលធ្លុះអស់រាល់អត្តកម្បាំងទាំងអស់ក្នុងចក្រវាលក៏បានសម្ដែងឲ្យយល់ពីការអស់ទៅនេះទុកតាមរយៈការរំលត់ខណ្ឌការទម្លាក់ចោលខណ្ឌ5ការរត់ចោលខណ្ឌ5ឲ្យវាអស់ទៅនឹងការហួងហែងការស្រឡាញ់ការប្រកាន់មមទាំងអស់នៅក្នុងរូបវេទនាសញ្ញាសង្ខារវិញ្ញាណឲ្យទទួលស្គាល់អញ្ចឹងព្រះអង្គបានបដៅទាំងអស់តាំងពីមនុស្សរហូតដល់ទេវតាព្រំឲ្យបានដឹងថាអាទាំងអស់នឹងមិនមែនរបស់អញទើបបានទម្លាក់ចោលអញ្ចឹងព្រះអង្គសូម្បីតែទៅប្រោសពុទ្ធមេត្តាថាតថាគតសូមយកពេលវេលានៅក្នុងការចាំវស្សា3ខែនេះដើម្បីសម្ដែងធម៌អភិធម្ម7កំពីដើម្បីប្រោសពុទ្ធមេត្តាឲ្យសម្រេចមគ្គផលនិព្វានព្រះអង្គបានសម្ដែងថាតថាគតសូមយកពេលវេលានេះដើម្បីប្រោសពុទ្ធមេត្តាបបិទ្ធព្រះមេត្តាសូមព្រះមេត្តាទ្រង់ខិតមកគៀកនឹងតថាគតនឹងសម្ដែងដើម្បីប្រោសពុទ្ធមេត្តានៅក្នុងវេលាចាំវស្សា3ខែនេះថាមានតែទុកប៉ុណ្ណោះដែលកើតឡើងមានតែទុកប៉ុណ្ណោះដែលតាំងនៅនិងមានតែទុកប៉ុណ្ណោះដែលរលត់ទៅអញ្ចឹងគ្រប់ទាំងអស់មិនថាមនុស្សគេសំបីតែសម្បត្តិជាទេវតានេះដែលព្រះមេត្តានឹងបានខ្លាយទៅជាសន្តិសិទ្ធទេវបុត្រនៅទុកសិទ្ធទេវលោកនេះក៏មានទុកដែរណាក៏វានៅតែអស់អាយុដែរអញ្ចឹងឲ្យទម្លាក់អស់ទៅថាអាទាំងអស់ហ្នឹងមិនមែនជាបោះអញឃើញទេសំបីតែរឿងអកុសលរឿងកុសលក៏យើងត្រូវទម្លាក់ដើម្បីឲ្យវាអស់ទៅការប្រកាន់មមអស់ទៅនៅរូបវេទនាសញ្ញាសង្ខារវិញ្ញាណការរត់ចោលខណ្ឌ5ការទម្លាក់ចោលខណ្ឌ5ដឹងថាវាជារបស់បំភាន់ដឹងថាវាជារបស់ខ្លែងខ្លាយណានិយាយឲ្យស្គាល់ស្ដាប់យើងថាវាមិនមែនជារបស់យើងទេរុញវាចោលរត់ចោលកងទុកតែនឹងបានយើងធ្វើគំនិតឲ្យទំនេរឲ្យវាដាច់អស់នៅអវ័យខ្លះសត្វលោកដែលត្រាច់មកជាច្រើនភពច្រើនជាតិនេះគឺវាមានបញ្ហានៅត្រង់ថាគឺឲ្យជាប់នៅអវិជ្ជាគឺវារួមរឹតមកគូជាមួយវាគឺកលេសអញ្ចឹងចង់នេះចំណងអញ្ចឹងនិយាយឲ្យស្រួលគឺល្ងងហើយនឹងចង់ល្ងងហើយនឹងចង់នេះដែលកុហកដែលចិត្តតែបំពុលសត្វលោកនឹងឲ្យវាវល់ឲ្យវាកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់នៅក្នុង31ឋាននឹងគាត់ទៅបដូរជាតិបដូរភពបដូរជាតិបដូរភពណាជាតិភពចាស់ស្លាប់តអាគណៈចិត្តនឹងទៅតាមតូលទៅតាមកម្មនឹងក៏ចាប់ដើមតូលទៅចាប់យកជាតិភពថ្មីអញ្ចឹងបានមនុស្សរៀបស្លាប់គឺអាគណៈចិត្តនឹងគឺខ្មែរយើងច្រើនតែដាក់ទឹកនៅចុងជើងចាប់ដើមឲ្យធွာអីដើម្បីឲ្យស្ងប់តែពេលខ្លះពេលដែលកំពុងឲ្យធွာនោះមនុស្សនោះវាបានបិទហើយបិទទ្វារខ្លះហើយស្ដាប់មិនឮទេអញ្ចឹងវាអាស្រ័យលើអាគណៈចិត្តចុងក្រោយបំផុតនោះតើគាត់ចង់ទៅណាណារបៀបអញ្ចឹងហើយអាវាសំជាមួយនឹងអន្ទូលនៃកម្មនឹងទៀតកម្មវាហុចផលឲ្យអញ្ចឹងវានឹងនាំគណៈចិត្តនឹងទៅកើត
នៅក្នុងគណៈចិត្តថ្មីដោយសថ័យនោះចឹងគាត់យកណប់យកតកប់នៅក្រុមចដាដល់តែពើគាត់នេះទៅជួបអាចិត្តស្រឡាញ់ហួងហាយនឹងអាទ្របនឹងខ្លាំងពេកនឹកតែហេបើសិនអញទៅកើតណាណាមិនដឹងអាបានណាទៅប្រាប់កូនអញដល់ចឹងទៅវាដល់ចឹងពេកគាត់តែពេលដែលដាច់ខ្យល់ពេលដែលអាគណៈចិត្តចាស់ស្លាប់ឆ្លងទៅអាគណៈចិត្តថ្មីនឹងកើតភ្លុចទៅឆ្កែឃើញទេទៅកើតជាឆ្កែចឹងបានព្រះពុទ្ធជាម្ចាស់នៃយើងព្រះអង្គអញ្ញមអានន្តក៏សួរព្រះអង្គអញ្ញមដល់មានហេតុសួរថាព្រះអង្គអញ្ញមរឿងអីព្រះពុទ្ធជាម្ចាស់ក៏បានប្រាប់ទៅអានន្តវិញថាមនីរអានន្តថ្ងៃនេះយើងចេញបណ្ឌបាតហើយយើងនឹងជួបនេះឆ្កែនឹងគឺពីមុនជាសថ័យដែលបានកើតយងយល់កំណើតទៅជាសត្វឆ្កែនេះហើយក៏បានប្រាប់ទៅកូនសថ័យនឹងកូនសថ័យដបងមិនជឿទេក៏ប៉ុន្តែព្រះអង្គថាឥឡូវឲ្យរៀបចំបាយទឹកអីឆ្កែនឹងសុបួរខ្ញុំឆ្កែនឹងទៅប្រាប់កណប់ឆ្កែនឹងក៏បានខំអុសដៃអុសជើងអញ្ចឹងទៅប្រាប់កណប់អញ្ចឹងទៅក៏បានដឹងថាអូឪពុកខ្លួនឯងកើតជាឆ្កែអញ្ចឹងនឹងដោយសារការហួងហែងនឹងក៏លើករឿងមួយនិយាយសង្ខេបសង្ខេបបំផុតណាអញ្ចឹងសំខាន់អាការអប់រំចិត្តនឹងគឺសំខាន់បំផុតពិសេសអាគណៈចិត្តរៀបនឹងស្លាប់នេះវាជាបច្ច័យទូលផងវាជាការហុចផលនៃកម្មដែលហុចផលឲ្យផងណាមួយវាជាការជាប់ធ្វើបុណ្យច្រើនណាគាត់ត្រូវកើតនៅទេវលោកអាចជាប់ចិត្តហួងហាយនឹងវាត្រូវកើតជាឆ្កែនឹងមកជាតិសិនតអស់ពីឆ្កែទៅក៏ទៅបានផុតទៅតែយ៉ាងហោចណាស់បានទៅជាឆ្កែនឹងហើយក៏នៅតែចិត្តមានចិត្តចង់ដាក់បាតដាក់អីហ្នឹងឃើញប្រពុតជាម្ចាស់និមន្តទៅអញ្ចឹងក៏ព្រុសខាត់ដំណើរអីចង់ដាក់បាតដាក់អីអញ្ចឹងជាប់ប្រពុតណាជាប់ឧបនិស្ស័យជាមួយប្រពុតពធផ្សងអញ្ចឹងដែរតែយ៉ាងណាក៏ឧទាហរណ៍ខ្លីៗអញ្ចឹងទេចង់ប្រាប់ថាកុំអោយវាហួងហែងនៅក្នុងអវ័យអវ័យទាំងអស់ដែលមាននៅក្នុងខណ្ឌ5មិនថារូបវេទនាសញ្ញាសង្ខារវិញ្ញាណទេអាចំណៃដល់ឆ្ងាញ់នៃរូបវេទនាសញ្ញាសង្ខារវិញ្ញាណនោះមានរូបរស់ក្លិនសម្លេងសម្ផស្សការពណ៌ត្រូវអីទាំងអស់ហ្នឹងដែរវាតែងតែពង្វក់ឲ្យវាជាតេតអាខណ្ឌ5នឹងឲ្យវាវល់វល់នៅក្នុងនឹងឯងអញ្ចឹងចំណៃរបស់ខណ្ឌ5វាមានអាទាំងអស់នឹងដែលយើងត្រូវទម្លាក់វាចោលដែលយើងនិយាយងាយស្ដាប់ហ្នឹងទៅដែលនៅក្នុងជីវភាពយើងរាល់ថ្ងៃនេះមនុស្សគឺវក់ជាមួយនឹងរឿង3ទ្របយុះកាមសុខគឺវល់វល់ក្នុងអា3ហ្នឹងអញ្ចឹងបានឲ្យត្រូវតែទម្លាក់វាឲ្យវានឿយណាយបណាយបណាយវាទៅមនុស្សគឺងប់ជាមួយនឹងអាទាំងអស់នឹងដោយសារពីររឿងធំធំគឺអវិជ្ជានឹងចំណងអញ្ចឹងសัตว์លោកឲ្យជាប់នៅក្តីល្ងងហើយនឹងចង់ណាសូម្បីតែអ្នកប្រាជ្ញអាល់បឺតអាញ់ស្តាញក៏គាត់ថាមិនដឹងថារោគអវិជ្ជាដែនថាមនុស្សយើងល្ងងនឹងដែនវានៅជាប់ដំណើររត់ឃើញណាតែព្រះពុទ្ធជាម្ចាស់រកឃើញពឺនៅយុគនៅថ្ងៃត្រាស់ដឹងគឺព្រះអង្គដុតទម្លាក់ទាំងអស់ទាំងអវិជ្ជានិងកិលេសទើបទម្លុះណារួមផ្សំជាមួយធម៌ពលផ្លូវចិត្តនឹងគ្រប់ដល់ធម៌ត្រាស់ដឹងផងព្រះអង្គក៏បានត្រាស់ដឹងនៅព្រះអនុត្តរសម្មាសម្ពុទ្ធញ្ញាណអញ្ចឹងចង់ប្រាប់បងប្អូនថាឲ្យទម្លាក់អស់ទៅនៅភាពល្ងងខ្លៅនិងភាពចង់បងប្អូនសកវិចារណាមើលបងប្អូនឲ្យដឹងពីទុក្ខនៅក្នុងអរូបីនេះទុកផ្លូវចិត្តបងប្អូនចង់បាន10រៀលមិនពិបាកទេសម្ពាធល្មមតែបងប្អូនចង់បាន1លានដុល្លារសម្ពាធនោះវាធំចង់ដេកកហល់កហាយទះតែងរកអា1លានដុល្លារនោះគឺវាក្តៅរោរៀលខ្លាំងណាស់អញ្ចឹងដូចឧទាហរណ៍ចង់ចោះឲ្យដឹងទម្ងន់ទុកយ៉ាងម៉េចដូចបងប្អូនបាត់10រៀលអញ្ចឹងបងប្អូនសូវស្ដាយទេបងប្អូនសាក់បាត់100ដុល្លារមើលបងប្អូនស្ដាយនេះបាត់10រៀលស្ដាយមួយថ្ងៃពីរថ្ងៃអញ្ចឹងទៅដែលបាត់100ដុល្លារបងប្អូនស្ដាយចង់មួយខែនៅវាអញ្ចឹងឯងអញ្ចឹងអាទម្ងន់ទុកនោះគឺដោយសារតាមពិតទៅវាជាទម្ងន់នៃសក្តីហួងហែងការស្រឡាញ់ខ្វល់ខ្វាយអន្តះអន្តែងអីគ្រប់បែបយ៉ាងទាំងអស់ហ្នឹងណាដោយយល់ថានេះជារបស់អញអានោះជារបស់អញអញជារបស់អញនាមរូបរូបធម៌ហ្នឹងការងប់ជ្រប់អីទាំងអស់ហ្នឹងគឺវានៅវល់នឹងទូលនៅហ្នឹងអញ្ចឹងចង់ប្រាប់បងប្អូនកន្លែងហ្នឹងឲ្យរៀនទម្លាក់អញ្ចឹងកាលណាបងប្អូនបានសិក្សាបានយល់ពីខណ្ឌ5បានយល់ពីដំណើរទាំងអស់ពីកັບផែនដីយល់ពីក្បួនសមាធិយល់ពីនិព្វានយល់ដល់ថ្នាក់ពណ៌ត្រូវយល់ពីសង្ខារធម៌ពីការត្រាច់ការកើតចាស់ឈឺស្លាប់រលត់អីចឹងបងប្អូនអត់មានអីទៅជាពាក់វគ្គវិនអីទេចឹងខ្ញុំអត់មាននិយាយពីគោតើអ្នកខ្លះក៏បាននិយាយតែពីរឿងគុណឪពុកគុណម្ដាយគុណអីអីណាណីណាណីណាណីអីច្រើនចឹងអានឹងគឺយើងត្រូវដឹងគោរពឪពុកម្ដាយគោរពតួអង្គពុទ្ធគោរពពុទ្ធពធប្រសងខ្ញុំយល់ទាំងអស់ហ្នឹងតែទាំងអស់ហ្នឹងមានអ្នកសំដែងខ្ញុំអត់បានសំដែងច្រើនទេតែខ្ញុំសំដែងគោលគោលដៅដែលខ្ញុំចាប់យកបានគឺខ្ញុំចាប់យកគ្រងឆ្អឹងទាំងអស់ហ្នឹងដែលធ្វើឲ្យខ្ញុំបានយល់ធម៌ច្រើនបានយល់ធម៌ស៊ីជម្រៅបានឆ្លងវិបស្សនាកម្មដ្ឋានដល់ពលត្រូវអីទាំងឡាយហ្នឹងគឺខ្ញុំចង់ចែករំលែកនៅបទពិសោធន៍ទាំងអស់ហ្នឹងសាសនាព្រះពុទ្ធត្រូវការដឹងនេះដូចជាអ្នកខ្លះអត់ដឹងថាសាសនាព្រះពុទ្ធមានន័យតែម៉េចត្រូវដឹងទាំងអស់នឹងឲ្យចូលឲ្យច្បាស់ហើយត្រូវដឹងអត្តន័យនៅក្នុង 84,000 ពធម្មខណ្ឌនឹងគឺដឹកនាំសត្វទៅណាគេចពីអំពើបាបមកសាងបុណ្យហើយសម្អាតចិត្តយ៉ាងម៉េចនិយាយខ្លីៗងាយៗអញ្ចឹងមកហើយយល់ពីដំណើរកັບយល់ពីពុទ្ធព្យាករយល់ពីពុទ្ធប្រវត្តិអីទាំងអស់នឹងគឺយើងបានសិក្សាដើម្បីបណ្ដុះអបនិស្ស័យឲ្យយល់ថាការលះបង់របស់ព្រះពុទ្ធការសំបារមីនឹងវាពិបាកប៉ុណ្ណាទាំងរួមតត្រាស់ដឹងហើយយកមកព្រៀនប្រដៅដល់សត្វលោកព្រះអង្គ
ធ្វើការ24ម៉ោងលើ24ម៉ោងពេលព្រឹកព្រលឹមអញ្ចឹងធ្វើការប្រមាលមើលសត្វណាមានអបនិស័យដើម្បីខ្លួនទៅប្រុសឬក៏សាវកទៅប្រុសពេលព្រឹកព្រលឹមឡើងក៏ចាប់ដើមបណ្ឌបាតពេលថ្ងៃត្រង់អីនឹងឆានហើយហើយនឹងចាប់ដើមបង្រៀនប្រជុំណារហូតដល់ពាក់កណ្ដាលអាធ្រាត្រហ្នឹងគឺ trend ហ្នឹងដូច trend downline trend បណ្ដាញ network ណា network នៅក្នុងពុទ្ធសាសនាហ្នឹងឲ្យបានយល់ពីអរិយសច្ចៈឲ្យយល់ពីធម៌ទាំងឡាយឲ្យមានការសិក្សាអប់រំចិត្តរហូតដល់សម្រេចជាព្រះអរហន្តណាសាវកច្រើនដល់សម្រេចជាព្រះអរហន្តហើយពេលពាក់កណ្ដាលអាធ្រាត្រក៏ឡើងទៅបង្រៀនឬក៏ឆ្លើយសំណួរទេវតាអញ្ចឹងគឺបរិញ្ញទេវតាទាំងអស់ទៅទៀតរួចដល់ទៅពេលទៀបភ្លឺក៏ចាប់ដើមប្រមាលមើលអញ្ចឹងគឺពេលវេលាវិលទាំងអស់រាប់ពីការត្រាស់ដឹងមកគឺព្រះអង្គធ្វើការទាំងយប់ទាំងថ្ងៃចង់បង្ហាញប្រាប់បងប្អូនឲ្យបានដឹងថាពុទ្ធគុណគឺបើនិយាយទៅថាមានមាត់មួយសែននិយាយអស់មកកាប់ផែនដីនេះទៀតក៏និយាយអស់ពុទ្ធគុណដែរអញ្ចឹងគឺវែងឆ្ងាយណាស់បើយើងនិយាយតាំងពីការដែលព្រះអង្គគ្រាន់តែនឹកភ្នែកក្នុងចិត្តឲ្យទៅជាទូអង្គព្រះពុទ្ធនោះ7អសង្ខ័យចាប់ផ្ដើមពលវិជ្ជានៅ9អសង្ខ័យចាប់ផ្ដើមសំមកទៀត4អសង្ខ័យកម្លាំងមិនសានកាប់ទៀតគឺវែងឆ្ងាយមែនទែនហើយនឹងតាមរយៈបញ្ញាធឹកតាមរយៈសធាធឹកតាមរយៈវិរិយៈធឹកនោះគឺវែងឆ្ងាយទៅទៀតអញ្ចឹងការសំនេះគឺមានច្រើនដែលខ្ញុំបានអធិប្បាយនៅវគ្គមុននេះហើយអញ្ចឹងយើងឃើញពីដំណើរហ្នឹងគឺថាលំបាកណាស់មិនមែនស្រួលទេខ្ញុំចង់ប្រាប់បងប្អូនទាំងអស់គ្នាឲ្យដឹងទៅហ្នឹងអញ្ចឹងខ្ញុំអត់មានពេលច្រើនហើយមួយទៀតខ្ញុំហត់នឿយបានថតនៅក្នុងវិសុខហ្នឹងគឺច្រើនម៉ោងទៅហើយរាល់ថ្ងៃនេះខ្ញុំយល់ធម៌ទាំងអស់បានខ្ញុំចាប់ផ្ដើមថាយ៉ាងម៉េចតាទី1នេះខ្ញុំបានកើតជាខ្មែរខ្ញុំបានយល់ដឹងពីសាសនាព្រះពុទ្ធដោយសារកើតជាខ្មែរចំប្រទេសដែលមានសាសនាព្រះពុទ្ធហើយចំប្រទេសមានសាសនាព្រះពុទ្ធនោះវាតើមានឧបនិស្ស័យទៀតដោយអ្នកខ្លះចំប្រទេសមានសាសនាព្រះពុទ្ធក៏ទៅសាសនាផ្សេងៗហ្នឹងទៅសម្រាប់ខ្ញុំក៏បានទៅសាសនាផ្សេងៗដែរក៏ប៉ុន្តែសាសនាទាំងអស់នោះខ្ញុំបានសិក្សាមកខ្ញុំបានគិតថាកន្លែងខ្លះវាមិនពិតបានខ្ញុំគិតថាខ្ញុំមកសិក្សាហើយខ្ញុំក៏ដកចិត្តជាប់ជាមួយពុទ្ធសាសនាដោយសារពុទ្ធដីការរបស់ព្រះអង្គទាំងអស់គឺសុទ្ធតែជាអមតៈមហាវិជ្ជាដែលពិតត្រូវការមានប្រយោជន៍ហើយសម្រាប់បុគ្គលដែលមានអបនិស្ស័យគឺដាក់ទៅចេះដាក់ទៅដោះដាក់ទៅដោះអញ្ចឹងយើងចាប់ដើមប្រមូលមកសិក្សាហើយយើងចាប់បានឆ្លងតាមបទពិសោធន៍ដែលព្រះអង្គបានចែករំលែកមកនេះក៏យើងចាប់ដើមយល់ពីខណ្ឌ5នឹងច្បាស់យល់ពីអន្តរនិមានឹងច្បាស់យល់ពីក្បួនសមាធិយល់ទៅដល់និព្វានថាអូការពលនឹងយ៉ាងម៉េចដើម្បីធ្វើម៉េចដើម្បីឈោងចាប់សម្បត្តិព្រះនិព្វាននឹងយើងយល់ទៅយើងដឹងថាអូផ្លូវនេះដែលព្រះអង្គបានចង្អុលបង្ហាញតែសម្រាប់ព្រះអង្គព្រះពុទ្ធជាម្ចាស់ទ្រង់បានប្រាប់ឲ្យថាតថាគតគ្រាន់តែជាអ្នកបង្ហាញផ្លូវទេត្រង់ថាទៅមិនទៅជារឿងរបស់យើងទេដោយព្រះអង្គបានចង្អុលថាណែខណ្ឌ5នេះវាជារបស់មិនទៀងទេបំទៀងនឹងវាជាទុកវាគឺជាអនត្តាណែអញ្ចឹងអនិច្ចំទុកខាងអនត្តាមានន័យថាជារបស់មិនទៀងហើយវាមិនមែនជារបស់ដែលតាំងនៅឋិតថេរជានិរន្តរ៍ជាដរាបវាមិនទៀងសក្តីណាមិនទៀងសក្តីនោះជាទុកឲ្យយល់ទាំងអស់ណែនៅក្នុង31ឋាននោះវាអត់មានកន្លែងណាដែលទៀងបានព្រះអង្គថាមានតែសម្បត្តិព្រះនិព្វានទេដែលទៀងដែលអស់ការដងវែងគឺការសោយសុខនៅក្នុងសក្តីស្ងប់រងាប់ដែលមិនជាប់អឡងអឡៃដែលមិនជាប់ចម្ពាក់វៈវិនរឿងគ្រប់យ៉ាងនៅក្នុងខណ្ឌ5អញ្ចឹងការរំលត់រំលាយខណ្ឌទៅនេះដើម្បីអស់ទៅនៅទុក្ខសច្ចៈនិងសមុទ័យសច្ចៈនេះគឺអស់ទៅបាទឆ្លងតាមលោកកុត្រធម៌នេះបានឈោងចាប់ទៅដល់សម្បត្តិព្រះនិព្វានគឺការអស់ទៅនៃអវិជ្ជានិងកិលេសដែលយើងទម្លុះទម្លាយអស់ទៅស្រឡាញ់ហួងហែងកានទូលនៅក្នុងរឿងគ្រប់យ៉ាងនៅក្នុងខណ្ឌ5អញ្ចឹងក៏យើងអស់ទៅនៃការចាញ់ប្រឆោតរបស់មារហើយយើងក៏អស់ទៅជាមួយនឹងអវ័យអវ័យគ្រប់យ៉ាងដែលជាការពង្វក់ការកុហកបោកប្រាស់របស់មារទាំង5ប្រភេទនេះដែលមានខណ្ឌមារមជ្ឈមារអភិសង្ខារមារកលេសមារនិងទេវបុត្រមារដែលកំពុងតឡោមកំពុងតពង្វក់នេះដែលធ្វើឲ្យអស់ទៅនៃការប្រកាន់មមការស្រឡាញ់ហួងហែងនៅក្នុងរូបវេទនាសញ្ញាសង្ខារវិញ្ញាណអីទាំងអស់ហ្នឹងហើយក៏អស់ទៅនៃការងប់គ្រប់ពងវែងជាមួយនឹងរឿងគ្រប់យ៉ាងដែលជាការប្រឆោតនៅក្នុងសក្តីមិនទៀងអញ្ចឹងបានថាយល់ថារបស់នឹងមិនទៀងជាទុកហើយនេះក៏ដឹងថារូបធាតុទាំងអស់កើតរលត់គឺមិនទៀងអាខ្លួនយើងនេះដែលផ្គុំឡើងដោយកលាបៈនេះក៏វាកើតរលត់ដោយមិនទៀងអវ័យអវ័យទាំងអស់វាសិតតែជាការមិនទៀងទាំងអស់សំបីតែចិត្តរបស់យើងនឹងក៏វាជាការប្រែប្រួលនៅក្នុងធម្មជាតិដែលមិនទៀងដូច្នេះយើងក៏វាចាប់ផ្ដើមយល់ហើយព្យាយាមទម្លាក់រហូតដល់ទៅរកនៅតែភាពទំនេរភាពស្ងប់ឈឹងនឹងបានទៅដល់និព្វានអញ្ចឹងព្រះពុទ្ធបានសម្ដែងថានៅក្នុងព្រះពុទ្ធឬក៏ព្រះអរហន្តនេះបានសោយបានយល់ដល់និព្វាននេះជាអារម្មណ៍អញ្ចឹងការដល់និព្វាននេះគឺដល់ទ
ាំងមានជីវិតមិនមែនស្លាប់ទៅបានដល់ទេអញ្ចឹងព្រះពុទ្ធជាម្ចាស់គឺដល់និព្វាននៅអាយុ35ឆ្នាំគឺនៅយប់ថ្ងៃត្រាស់ដឹងដែលព្រះអង្គបានទម្លាក់អស់គ្រប់យ៉ាងទៅហើយណាអត់មានសេះសល់អ្វីទេកិលេសកាមឆន្ទៈទាំងឡាយការប្រកាន់មមសក្តីហួងហែងទាំងឡាយដែលវាឡោមព័ទ្ធទៅដោយអវិជ្ជានិងចំណងកិលេសអីហ្នឹងគឺបានដុតទម្លាក់អស់រហូតដល់ធ្វើឲ្យគំនិតនឹងទំនេរឈឹងរហូតទៅដល់ការពលត្រូវនិព្វាននៅក្នុងជាអារម្មណ៍អញ្ចឹងសម្រាប់បងប្អូនព្យាយាមហាត់ទៅការដែលចាប់ផ្ដើមហាត់ឲ្យខួរក្បាលគំនិតចិត្តគំនិតនឹងចាប់ផ្ដើមទំនេរនៅក្នុងវិបស្សនាកម្មដ្ឋានអញ្ចឹងរបៀបនៃការធ្វើខ្ញុំគាត់ទៅប្រាប់ងាយៗថាឲ្យបងប្អូនចាប់ផ្ដើមរៀបក្នុងការបណិតខ្ចោលដង្ហើមចេញឲ្យដឹងចេញចូលឲ្យដឹងចូលអញ្ចឹងដកដង្ហើមចេញឲ្យដឹងចេញចូលឲ្យដឹងចូលយើងឈប់រវល់រឿងអីទាំងអស់យើងមករវល់តែរឿងការបណិតតាមបណិតខ្ចោលដង្ហើមអញ្ចឹងខ្ចោលដែលបក់ចូលទៅប៉ះល្វើយល្វើយតិចដឹងថាទៅប៉ះត្រង់តណាឲ្យដឹងដល់តំណឹងរហូតដល់វាបាត់នៅអារម្មណ៍នៃការតាមបណិតខ្ចោលដង្ហើមរហូតដល់ស្ងប់ឈឹងអញ្ចឹងការដាច់អស់អាឡោះអាឡៃអីទាំងអស់វាប្រៀបដូចជាយើងកំពុងគេងលក់ស្កប់គឺបាត់ឈឹងដូច្នេះយើងចាប់ផ្ដើមដល់ថ្នាក់ពលត្រូវយើងចាប់ផ្ដើមអាចអង្កេតបានពីការកើតរលត់ការមើលទាន់ការប្រែប្រួលនៃចិត្តការមើលទាន់នៃការកើតរលត់នៃរូបធាតុទាំងឡាយក៏ដូចជាកាយរបស់យើងការអង្កេតមើលដឹងទាំងអស់ពីអន្តៈនិមាការអង្កេតដឹងទាំងអស់ពីការអន្ទូលទៅនៃខណ្ឌទាំងឡាយក៏យើងចាប់ផ្ដើមនឿយណាយយើងយល់ថាវាមិនមែនជារបស់យើងយើងចាប់ផ្ដើមដឹងថាទាំងអស់នេះជាការបោកបញ្ឆោតក៏យើងចាប់ផ្ដើមអស់ទៅនៃការស្រឡាញ់អញ្ចឹងយើងឈប់ស្រឡាញ់បើយើងដឹងថាវាមិនមែនជារបស់យើងយើងឈប់ស្រឡាញ់កាលណាយើងឈប់ស្រឡាញ់យើងឈប់ហួងហែងយើងឈប់ប្រកាន់មមយើងក៏អស់ទៅនៅភាពល្ងងនិងភាពចំណងដែលវាចងឲ្យវាអន្ទូលណែយើងឈប់មានកលេសយើងឈប់មានអវិជ្ជាគឺសេចក្តីល្ងងហើយនឹងចង់យើងទម្លាក់អស់ទៅនៅទាំងកុសលទាំងអកុសលអីយើងទម្លាក់អស់ទៅអញ្ចឹងយើងក៏ចាប់ផ្ដើមរលាស់ការរត់ចោលខណ្ឌ5បាទទើបយើងទៅដល់ភាពស្ងប់រងាប់ដល់ទីបំផុតដែលធ្វើឲ្យយើងយល់ដល់និព្វានគឺការអស់ទៅនៅខណ្ឌ5អញ្ចឹងខ្ញុំមានបទពិសោធន៍ទាំងប្រមាណនេះខ្ញុំចង់ឲ្យបងប្អូនចាប់ផ្ដើមបដិបត្តិទៅបងប្អូននឹងជួបនៅសភាពពិតនៃព្រះធម៌ដែលព្រះអង្គបានសម្ដែងជាបទពិសោធន៍ដែលព្រះពុទ្ធជាម្ចាស់បានចែករំលែកជាធម្មទានជាពុទ្ធឱវាទជាដំបូលមានព្រានប្រដៅនៃបកុលដ៏ត្រាស់ដឹងនេះដែលព្រះអង្គជាបរមគ្រូបរមនឹងមានន័យថាម៉េចជាឧត្តមឧត្តមជាគ្រូដ៏ឧត្តមឧត្តមព្រះពុទ្ធជាម្ចាស់ជាបរមគ្រូនៃយើងនៃសត្វលោកទាំងឡាយនៃទេវតានិងព្រំទាំងឡាយដូច្នេះសូមឲ្យពុទ្ធបរិស័ទខ្មែរទាំងអស់ឲ្យយល់ឲ្យច្បាស់ពីព្រះពុទ្ធសាសនាឲ្យយល់ពីដំណើរកាប់ផែនដីឲ្យយល់អំពីដំណើរនៃការត្រាស់ដឹងរបស់ព្រះពុទ្ធនៅក្នុងកាប់ទាំង6ប្រភេទដែលខ្ញុំបាននិយាយមិញនេះកាប់ណាមានព្រះពុទ្ធត្រាស់ដឹងប្រមាណអង្គសញ្ញកាប់នោះអស់ប្រមាណអសង្ខ័យឬក៏ប្រមាណ10000កាប់មកទាំងរួមមានព្រះពុទ្ធត្រាស់ដឹងមួយអង្គពីរអង្គឲ្យយល់ដំណើររឿងទាំងអស់ឲ្យយល់ពីចក្រវាលទាំងអស់ឲ្យយល់ពីភពឋានទាំងអស់ឲ្យយល់ពីខណ្ឌ5ទាំងអស់ឲ្យយល់ពីការរត់ចោលខណ្ឌ5រូបមន្តវិធីសាស្ត្រឲ្យយល់ពីការដែលព្យាយាមទម្លាក់ចោលទាំងអស់នៅអកុសលធម៌និងកុសលទាំងឡាយរត់ទៅរកការសម្អាតចិត្តតាមយ៉ាងដើម្បីសម្រួមដើម្បីរលាស់អស់ទៅនៅការស្រឡាញ់ហួងហែងនៅក្នុងខណ្ឌ5ដែលយល់ថាខណ្ឌ5រឿងគ្រប់យ៉ាងទាំងអស់នៅក្នុងខណ្ឌ5នឹងថាវាមិនមែនជារបស់យើងក៏យើងចាប់ផ្ដើមអប់រំសង្រួមនៅក្នុងសមាធិចិត្តដែលជាមហាកុសលចិត្តគ្រាន់តែបងប្អូនមួយភ្នែនមួយភ្នែននឹង15នាទី15នាទីឬក៏លើសពីនេះកន្លះម៉ោងឬក៏ច្រើនម៉ោងគឺបងប្អូនបានបន់ណាស់អញ្ចឹងប្រពុតជាម្ចាស់ដែលបានត្រាស់ដឹងគឺត្រាស់ដឹងនៅក្រោមដើមពោធិ៍អត់មានទៅឈូឆរទៅណាទៅណីទេអញ្ចឹងមិនថាខ្ញុំមិនចង់និយាយពី business ប្រពុតសាសនាទេខ្ញុំគាត់តែចង់ប្រាប់ថាផ្លូវនៃការត្រាស់ដឹងរបស់ប្រពុតគឺការអស់ទៅនៅអវ័យដែលគេហៅថាការជួបងប់នៅរូបវេទនាសញ្ញាសង្ខារវិញ្ញាណនៅខណ្ឌ5ដែលយល់ថាវាជារបស់អញអស់ទៅនៃកិលេសនិងអវិជ្ជានៃភាពល្ងងខ្លៅហើយនឹងចង់អញ្ចឹងកាលណាយើងអស់ល្ងងអស់ចង់នៅបងប្អូនជាច្រើនដែលដឹងហើយថាខំប្រឹងរស់ស៊ីរាល់ថ្ងៃស្លាប់ទៅអត់មានយកទៅតាមនេះក៏មិនតែនៅតែខំប្រឹងទៀតដោយសារយើងវានៅល្ងងនៅចង់យើងក៏ហក់ខ្លួនឯងដូច្នេះយើងដឹងថាវាប្រកបជាអញ្ចឹងនឹងគ្រាន់តែថាយើងតខណ្ឌ5ទៅមកខណ្ឌ5ទៀតគាត់ទៅបដូរជាតិបដូរភពតាជាតិភពនោះវាកើតចាស់ជឺស្លាប់ដដែលទេព្រោះនៅក្នុងនរៈរហូតទៅដល់អរូបព្រំវានៅការកើតចាស់ជឺស្លាប់ណានរៈក៏កើតចាស់ជឺស្លាប់
ណាកោតស្លាប់កោតស្លាប់នឹងនរុនឹងទៅរងទុកតងំអស់ថាអរិយអវជ័យនរុអាជន់ទី8នោះឬក៏អនន្តរីកម្មនឹងគាត់ថាចង្កាក់អស់មកផែនដីអស់មកកាប់មិនរួចខ្លួនដល់ទៅពេលជាមនុស្សអញ្ចឹងទៅណាជាមនុស្សនឹងមនុស្សនៅក្នុងចម្ពោះទ្វីបយើងអាយុ10ឆ្នាំស្លាប់ទៅមកអសងខៃមកអសងខៃ1140អញ្ចឹងអាយុវែងប៉ុណ្ណឹងគាត់ស្លាប់ដែរ100ឆ្នាំខៃចុះមួយឆ្នាំខៃមកដល់10 10បានឡើងទៅកូនអ្នកអាយុ10ឡើង20 20ឡើង40ឡើង8កូនឡើងទទួលមកអសងខៃវិញអញ្ចឹងនឹងការវល់ក្នុងអាយុនៃចម្ពោះទ្វីបមនុស្សនៅក្នុងអាយុចពោះទ្វីបដែលមានអាយុចន្លោះ10ឆ្នាំទៅមួយអសងខៃនេះដែលយើងរងថ្ងៃនៅក្នុង75ឃើញណាអញ្ចឹងបានថាអាយុនឹងវាអត់ទៀងទេហើយការដែលកើតនឹងក៏មិនប្រកាសថាយើងបានកើតជាសម្បត្តិមនុស្សរហូតដែរអ្នកដែលគាត់អោបជួបនៅអកសលធម៌ពេលដែលគាត់ស្លាប់ទៅអន្ទោលទៅភូមិវាទៀងទៅរកទីទៅថោកទៀតវាដូចជាប្រែកវិស័យនរុវិស័យអញ្ចឹងទៅវាទៅជាដេរឆានអញ្ចឹងទៅអញ្ចឹងបានចង់ប្រាប់បងប្អូនថាអ្នកដែលគាត់ខំសាងល្អអញ្ចឹងក៏អាចកើតជាមនុស្សវិញទៅឬក៏អ្នកដែលគាត់បដោះបតរទៀតទៅក៏បានកុសលនឹងជួនគាត់បានកើតជាទេវតាជាព្រំអរូបព្រំអញ្ចឹងទៅទេវតាមាន6ជាន់ទៅតាមកម្លាំងបុណ្យរបស់គាត់អញ្ចឹងទៅកម្លាំងបុណ្យគាត់រុញទៅដល់ព្រំអញ្ចឹងទៅព្រំមាន16ជាន់អរូបព្រំមាន4ជាន់អញ្ចឹងទៅដោយគ្រូរបស់ព្រះពុទ្ធនោះគឺបានទៅកើតជាអរូបព្រំឯណោះក៏តែសួរតែព្រះអង្គស្ដាយទេមិនបានប្រោះបានសំដែងធម្មទេសនាដោយសារគ្រូម្នាក់នោះបានរលត់ទៅរយៈពេល7ថ្ងៃហើយម្នាក់ទៀតក៏បានរលត់ទៅ10ថ្ងៃរួចហើយអញ្ចឹងបន្ទាប់ពីព្រះអង្គត្រាស់ដឹងមកបើសិនជាព្រះអង្គត្រាស់ដឹងហើយគ្រូរបស់ព្រះពុទ្ធនឹងអាឡារតបោះហើយនឹងឧត្តកតបោះនោះបើមានបច្ចុប្បន្នបានវែងជាងនឹងតន្តិចតិចទៀតគឺបានសម្រេចនៅអមតធម៌ហើយក៏តែទៅប្រុសមិនទាន់ក៏បានទៅជាអរូបព្រំសួរថាអាយុវែងហើយដូចព្រះអង្គសោកស្ដាយដែលបានប្រុសថាអាយុវែងទៅដល់អរូបព្រំទៅដល់អរូបព្រំជាន់ខ្ពស់បំផុត 84,000 មហាកាប់អាយុផែនដីក៏ដោយបានអស់អាយុក៏ដោយវែងប៉ុណ្ណឹងក៏ដោយក៏នៅតែកើតចាស់កើតស្លាប់កើតស្លាប់ដែរវាគ្រាន់តែយូរវាគ្រាន់តែអាយុនោះវែងតនេះបងប្អូនឡើយហ្នឹងតែសួរតែផុតរលត់ទុកនៅអត់ទេនៅតោភាកអញ្ចឹងគ្រាន់តែអាយុវែងបន្តិចអញ្ចឹងបានថាសម្បត្តិដ៏មហាអស្ចារ្យគឺមិនមែនសម្បត្តិទេវលោកទេហើយក៏មិនជាសម្បត្តិមនុស្សដែរសម្បត្តិមហាអស្ចារ្យគឺសម្បត្តិព្រះនិព្វានគឺការអស់ទៅនៃកងទុកការអស់ទៅនៃការវល់នៅក្នុងវត្តដាក់នៅក្នុង31ឋានការអស់ទៅនៃខណ្ឌ5រូបវេទនាសញ្ញាសង្ខារវិញ្ញាណដែលរលត់អស់ទៅក៏បានធ្វើឲ្យវាអត់មានការតាំងវាដូចជាយើងឧទាហរណ៍ថាដូចជាផ្ទៃទឹកអញ្ចឹងមនុស្សជិះនៅលើទូកអញ្ចឹងដើម្បីឲ្យវាអស់ទៅវាតើតអស់ទូកហើយវាអស់មនុស្សនឹងទៀតអញ្ចឹងបើវាអត់មានអីត្រូវជិះទៅអត់មានត្រូវអុំទៅអញ្ចឹងការហែលឆ្លងនៅក្នុងសមុទ្រសាគរនៃទុកហ្នឹងគឺវាតើតអស់ទៅអស់គ្រប់យ៉ាងអស់ទាំងទឹកអស់ទាំងទូកអស់ទាំងអញជារបស់អញអស់ទាំងអ្វីអ្វីគ្រប់យ៉ាងឲ្យយល់ថាអាទាំងអស់ហ្នឹងមិនមែនជារបស់អញទេណាទូកហ្នឹងក៏មិនមែនរបស់អញអាទឹកអីធម្មជាតិអីទាំងអស់ហ្នឹងក៏មិនមែនរបស់អញអាខ្លួនអញហ្នឹងក៏មិនមែនរបស់អញនាមរូបរូបធម៌ទាំងឡាយគឺវាមិនមែនជារបស់យើងទេវាសុទ្ធតែជារបស់មិនទៀងទាំងអស់យល់ពាក្យមិនទៀងនេះមិនទៀងណាវាថាឥឡូវឲ្យថោតែបងប្អូនទៅជួលផ្ទះគេមួយខែបង់ប្រហែល100 200ដុល្លារអញ្ចឹងក៏មិនតែដល់ពេលអស់គ្រប់មួយខែទៅបងប្អូនមានលុយទេគេត្រូវដេញចឹងអានឹងឲ្យវាយល់អញ្ចឹងអាវាដូចជួលផ្ទះគេនៅអញ្ចឹងដូចអាខណ្ឌរឿងរាវក្នុងខណ្ឌ5ក្តីអីគេឲ្យវាសិតតែដូចតែជួលផ្ទះគេនៅអញ្ចឹងឥឡូវដូចតែផែនដីនេះអញ្ចឹងក៏វាដូចតែយើងជួលគេនៅអញ្ចឹងណាពោះផែនដីហ្នឹងក៏អស់អាយុវាដូចផ្ទះអញ្ចឹងផ្ទះវាត្រូវចាស់ទៅវាត្រូវទ្រុឌទ្រោមវាត្រូវវាយចោលអញ្ចឹងដែរដូចគ្នាផែនដីហ្នឹងក៏ត្រូវអស់អាយុអាយើងមកជួលផ្ទះជួលដីនៅនេះអាមកនៅផែនដីនេះក៏យើងដោយសារកម្លាំងអីគឺកម្លាំងបុណ្យរបស់យើងបានកើតជាមនុស្សអញ្ចឹងបើយើងចាយខ្ជះខ្ជាយយើងចាយខ្ជះជាយើងអត់ខំសំទេឧទាហរណ៍ថាយើងត្រឹមតែសម្បត្តិទេវលោកចឹងបើយើងខំសំទៅក៏បានទៅកើតនៅទេវលោកទៅបើអត់សំទេក៏វាចាប់ដើមធ្លាក់ទៅថាយើងចាយអានោះនេះចាយលុយអស់ពីកងធនាគារចឹងក៏ធ្លាក់ទៅដល់នរុចឹងទៅអស់ពីនរុចទៅក៏វិលមកចពូទ្វីបមកចពូទ្វីបចឹងទៅធ្វើល្អទៅក៏បានឡើងទៅលើទៅបើអត់ឡើងអត់ឡើងទៅទេវតាព្រំអរូបព្រំទេធ្វើមិនល្អក៏ធ្លាក់ទៅវិញទៅធ្លាក់ទៅនរុចវិញចឹងទៅអញ្ចឹងអានោះវាដូចថាចាយលុយចពាក់ចឹងទៅសងគេចឹងទៅហោចាយលុយគ្រប់ចឹងមកអត់ចពាក់អត់ស៊ីអត់សងមកធ្វើមនុស្សចឹងទៅហោបើសិនជាអដែងណែសល់លុយសំនៅធនាគារច្រើនគាត់ឡើងទៅចាយលេងនៅស្រុកទេវតាស្រុកព្រំអរូបព្រំអីចឹងទៅហោចាយអស់ចិត្តអស់លុយឯងក៏មកក្រោមវិញចឹងទៅណាដូចទេវតាខ្លះដែលមានចិត្តបន្ទោសគ្នាខ្លាំងទេវតាខ្លះងប់លបាយខ្លាំងងប់កាមខ្លាំងភ្លេចសោយអាហារតែមួយពេលទេក៏ធ្លាក់មកជាមនុស្សវិញចឹងទៅហើយយើងទាំងអស់គ្នានឹងក៏អាចដែរកើតជាមនុស្សតែគ្រាន់តែថាកើតមកពីទេវតាបើទេវតាមកពីចតុមហារាជការវិញច្រើនតែពូជពូនសត្វច្រើនតែមានឧបនិស្ស័យច្រើនជាមួយនឹងពុទ្ធសាសនានៅមិនសក់ទេបើមិនបានចែកធម្មទានបើមិនបានចេញសាងភ្នោះនៅមិនសក់ទេច្រើនតែចេញទៅសាងភ្នោះហើយអស់ពីជាតិនឹងទៅក៏ទៅកើតជាទេវតាវិញទៅហើយការចេញសាងភ្នោះនឹងគឺថាអ្វីៗដែលមាននឹងច្រើនតែលះបង់ច្រើនតែជួយមនុស្សច្រើនតែជួយគេជួយឯងជួយអស់ពីខ្លួនហ្នឹងទៅក៏ទៅសាងភ្នោះហ្នឹងទៅរួចអស់ពីមួយជាតិហ្នឹងទៅក៏បានទៅសោយសុខជាទេវតាព្រមអរូបព្រមវិញហ្នឹងទៅគាត់ថាវាអាយុវែងមែនក៏មិនតែវានៅតែអស់អាយុវិលទៅវិលមកនៅក្នុងខណ្ឌ5ក្នុង31ឋាននឹងដែរទេតែតើតែយើងណែតន់ចំនួនប្រពុតឬក៏យើងជាទូអង្គប្រពុតឬក៏យើងជាព្រះអរហន្តដែលជាសាវករបស់ប្រពុតហើយយើងបានយល់ដល់ធ
៌ស៊ីជម្រៅតាមសភាពពិតក្នុងសភាព6ជាក់អញ្ចឹងយើងចាប់ផ្ដើមយល់ពីការអស់ទៅនៃទុកពីការអស់ទៅនៃកងទុកយល់ច្បាស់ពីខណ្ឌ5យល់ថាអូអាការត្រាច់នេះនៅក្នុង31ឋាននោះវាអត់ប្រយោជន៍ទេវាវល់ចុះវល់ឡើងវល់ចុះវល់ឡើងវាសិតតទុកទាំងអស់ណាសំបីតែទេវតានឹងក៏មានទុកដែរសំបីតែព្រំនឹងក៏មានទុកអរូបព្រំនឹងក៏មានទុកដែរវាត្រូវឯងវាត្រូវវល់វាត្រូវវល់វិញមកអញ្ចឹងឲ្យវាអស់ទៅណាហ្នឹងយល់ថាអានឹងទាំងអស់ហ្នឹងមិនមែនជារបស់អញទើបរត់ចោលវាបានយើងមករកភាពទំនេរទំនេរស្ងប់ឈឹងនៅក្នុងនិព្វានជាអារម្មណ៍ការអស់ទៅនៃកលេសអវិជ្ជាការអស់ទៅនៃល្ងង់នឹងចង់បើសិនជាយើងដឹងថាមិនមែនជារបស់យើងហើយយើងនៅអោបអានឹងមានតែយើងល្ងង់ហ្នឹងយល់ទេបងប្អូនវាដូចតែយើងដឹងថាអាម៉ូតូអាឡានហ្នឹងវាមិនមែនជារបស់អញទេជារបស់គេណាហើយយើងទៅយកទៅយកគេវាយយើងឬក៏គេចាប់យើងដាក់គុកថាយើងចោលយើងអីអានឹងវាអញ្ចឹងក៏ប៉ុន្តែមិនមែនថារបស់គេហ្នឹងអារបស់ខ្លួនឯងជាកម្មសិទ្ធិទេឧទាហរណ៍ថាយើងទិញឡានទិញអីអារបស់ហ្នឹងក៏វាមិនមែនជារបស់យើងដែរឧទាហរណ៍ឥឡូវយើងដាក់សញ្ញាសួរមកលៀនឆ្នាំក្រោយឬក៏មកកោតឬក៏មួយអសង្ខ័យឆ្នាំក្រោយតើផ្ទះតើឡានហ្នឹងយើងកំពុងតែប្រើប្រាស់ទេវាមិនមែនទេឥឡូវយើងពិចារណាមើលឥឡូវយើងពងអាយុខៃនេះ100ឆ្នាំដកមួយជំនាន់ព្រះអង្គតាំងនៅមនុស្សអាយុ100ឆ្នាំស្លាប់100ឆ្នាំដកមួយឆ្នាំ100ឆ្នាំដកមួយឆ្នាំឥឡូវ2562អញ្ចឹងវាចុះមកនៅសល់ប្រហែលនៅសល់តែ75នៅសល់តែ38ឆ្នាំទេ2600ឆ្នាំនេះរាប់ពីដំណងមកមនុស្សនៅសល់74 100ឆ្នាំដកមួយដកមួយទៅទៀតមនុស្សនៅក្នុងចម្ពោះទ្វីបនេះត្រូវខៃទៅដល់10ឆ្នាំខៃទៅដល់10ឆ្នាំមិនខៃឡើងទៅដល់មកអសង្ខ័យវិញអញ្ចឹងក្នុងចន្លោះហ្នឹងគឺវាចាប់ផ្ដើមមនុស្សធ្លាក់នឹងគុណធម៌ទៀតអញ្ចឹងបានថាឲ្យយើងប្រយ័ត្នយើងពនិតមើលនៅក្នុងផុតកាផុតកាប្រពុតត្រាស់ដឹងអស់ប្រហែលហើយនេះប្រពុតទី1បានត្រាស់ដឹងហើយប្រពុតទី2បានត្រាស់ដឹងហើយប្រពុតទី3បានត្រាស់ដឹងហើយ30000 20000 100000